តើបន្លែផ្លែឈើអ្វីខ្លះដែលអាចជួយបង្កើនគ្រាប់ឈាមក្រហមសម្រាប់មនុស្សចាស់ការថែទាំសុខភាពឈាមសម្រាប់មនុស្សចាស់គឺជារឿងសំខាន់ណាស់ព្រោះវាជួយដល់ការដឹកនាំអុកស៊ីហ្សែនទៅចិញ្ចឹមសារពាង្គកាយនិងកាត់បន្ថយអាការៈអស់កម្លាំងឬវិលមុខដើម្បីបង្កើនគ្រាប់ឈាមក្រហម របបអាហារត្រូវផ្ដោតសំខាន់លើសារធាតុ3យ៉ាងគឺជាតិដែក iron អាស៊ីត folic folate និងវីតាមីន B12 ខាងក្រោមនេះគឺជាបន្លែនិងផ្លែឈើដែលល្អបំផុតសម្រាប់មនុស្សចាស់1ក្រុមបន្លែបៃតងនិងមើមបន្លែដែលមានពណ៌បៃតងចាស់សម្បូរទៅដោយជាតិដែកនិងអាស៊ីត folic ខ្ពស់បន្លែដែលមានស្លឹកពណ៌បៃតងចាស់ដូចជាស្ពៃពុយឡែង spinach ខាត់ណានិងផ្កាខាត់ណាខៀវវាជួយជំរុញការផលិតអេម៉ូក្លូប៊ីនក្នុងឈាមមើមឆៃថៅក្រហម beetroot ជាអាហារដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ឈាមព្រោះវាសម្បូរទៅដោយជាតិដែក ប៉ូតាស្យូម និងវីតាមីនដែលជួយជួសជុលនិងបង្កើនកោសិកាឈាមក្រហមល្ពៅគ្រាប់ល្ពៅនិងសាច់ល្ពៅមានជាតិដែកខ្ពស់ដែលងាយស្រួលសម្រាប់មនុស្សចាស់ញ៉ាំដូចជាធ្វើជាស៊ុបឬចំហុយ2ក្រុមផ្លែឈើបង្កើនឈាមផ្លែឈើទាំងនេះមិនត្រឹមតែមានជាតិដែកទេតែថែមទាំងមានវីតាមីន C ដែលជួយឲ្យរាងកាយស្រូបយកជាតិដែកបានកាន់តែល្អផ្លែទទៀម pomegranate សម្បូរទៅដោយជាតិដែកវីតាមីន A C និង E វាជួយបង្កើនបរិមាណឈាម និងសម្រួលរំហូរឈាមបានយ៉ាងល្អផ្លែស្ពឺឬទំពាំងបាយជូរក្រហម មានផ្ទុកសារធាតុប្រឆាំងអុកស៊ីតកម្មនិងជាតិដែកដែលជួយដល់ការផលិតគ្រាប់ឈាមផ្លែចេកជួយជំរុញការផលិតអេម៉ូក្លូប៊ីនដោយសារវាមានជាតិដែកនិងប៉ូតាស្យូមផ្លែឈើក្រៀមដូចជាទំពាំងបាយជូរក្រៀមឬគ្រាប់ល្មើគឺសម្បូរជាតិដែកខ្លាំងណាស់សម្រាប់មនុស្សចាស់ដែលខ្វះឈាម3គន្លឹះបន្ថែមសម្រាប់មនុស្សចាស់ដើម្បីឲ្យការញ៉ាំបន្លែផ្លែឈើខាងលើមានប្រសិទ្ធភាពខ្ពស់គួរអនុវត្តដូចខាងក្រោមញ៉ាំវីតាមីន C រួមគ្នាគួរញ៉ាំផ្លែក្រូចឬទឹកក្រូចច្របាច់បន្ទាប់ពីញ៉ាំអាហារដែលមានជាតិដែកព្រោះវីតាមីន C ជួយឲ្យរាងកាយស្រូបយកជាតិដែកបានលឿនជៀសវាងការផឹកតែឬកាហ្វេភ្លាមៗព្រោះវាអាចរារាំងការស្រូបយកជាតិដែកការចំអិនសម្រាប់មនុស្សចាស់ដែលមានបញ្ហាធ្មេញគួរកិនបន្លែធ្វើជាស៊ុបឬធ្វើជាទឹកផ្លែឈើស្រស់ដើម្បីងាយស្រួលញ៉ាំនិងរំលាយសម្គាល់ប្រសិនបើមនុស្សចាស់មានអាការៈស្លេកស្លាំងខ្លាំងហត់ឬវិលមុខញឹកញាប់គួរតែពិគ្រឹក្សាជាមួយគ្រូពេទ្យដើម្បីពិនិត្យឈាមក្រែងលោគាត់ត្រូវការថ្នាំបំប៉នឈាមបន្ថែម។